ភូមិយាងភូមិប្រគឹម ភូមិយាងហ្នឹង ចា ភូមិយាងថ្ងៃមុនអឺភូមិយាងស្រុកអាឃុំយាងស្រុកពួកហ្នឹងឯង ភូមិយាងភូមិយាងស្រុកប្រគឹមអឃុំប្រគឹម គ្រប់គម ចាស្រុកស្វាយជ័យ អញ្ចឹង ចា ថ្ងៃមុនខ្ញុំទៅសភានៅអីអស្រុកភូមិយាងភូមិយាងនឹងដែរប៉ុន្តែនេះសស្ដំនេះស្គាល់ហើយនឹងអ្នកជារដងបាទនៅហ្នឹងខ្ញុំទៅសភាថ្ងៃហ្នឹងថាភូមិយាងដែរភូមិយាងឃុំយាងស្រុកពួក ពួកឯណោះ នឹងអសស្ដំទៅរៀងរៀងស្អីខាងនេះ ចា នេះខាងជើងហ៎ខាងអីទៅទៅជើងអានេះទៅកើតណាអូអូបាទបាទហើយចឹងដែលបានហូបថ្នាំខ្ញុំហ្នឹងបាទរយៈកាលប្រហែលអីប្រហែលដែលមានកូនមានអីអញ្ចឹងនិយាយមក និយាយទៅ ប្រហែលថា មកខែ មួយខែ និយាយខ្លាំង មួយខែ អញ្ចឹងហ៎ បាទ ហើយហូបថ្នាំឲ្យមានកូនហ្នឹងក៏ពីមុនមកដឹងតាមណាមក ឮតាមវិទ្យុ វិទ្យុណា ចា ឲ្យមកប្រហែលអ្នកថ្ងៃហ្នឹង មកមកគ្នាប្រហែល7នាក់ អញ្ចឹង ចា7អះ5 7នាក់ អញ្ចឹងមកពីស្រុកហ្នឹងគេហៅស្រុកអី គេហៅភូមិយាងចាភូមិយាងឃុំប្រគឹមស្រុកស្វាយជ័យ អូនេះចាណាហើយកាលពីមុនមកអត់កូនប្រហែលឆ្នាំពីមុនមក អត់6ឆ្នាំ 6ឆ្នាំណា ចា តាំងពីការមកអត់សោះរមងយ៉ាងម៉េចដែលធ្លាប់មានទេ អត់អត់រហូត អត់ដែលមានសោះណា អត់ដែលមានផង ឥឡូវហូបថ្នាំរបស់លោកគ្រូអីដែលហូបទៅមានកូននឹងឈ្មោះលោកគ្រូអីនិយាយឲ្យការពិតដែលមកដល់ផ្ទះគ្រូផ្ទាល់តែនឹងដឹងឈ្មោះហើយណាឈ្មោះផ្លាកសញ្ញាគ្រូបាទនៅទីតាំងកន្លែងណាកន្លែងណានិយាយឲ្យអស់ចឹងណាឈ្មោះគ្រូអី នេះអសតបារានកូនភ្លោះ អសតបារានកូនភ្លោះណា ចា ពីមុនមកតាំងពីការមកអត់ដែលមានកូនសោះឥឡូវហូបថ្នាំរបស់គ្រូអស់ប្រហែលដែលមានកូនមានបុត្រហ្នឹង អស់បន្តិចនោះ បន្តិចអស់ចាបន្តិចហ្នឹងបានឆ្នាំ បានរៀបផង ហើយជាអស់ពាក់កណ្ដាលឆ្នាំទេ ទេបានអស់ មកកញ្ចប់ហ្នឹងអត់អស់ទេណា ចា អស់អស់ប្រហែលជាបាន អស់ភែលជា1គីឡូដេញ 1គីឡូឆ្នាំហ្នឹងវាចំនួន3គីឡូវិចមួយខាំ3គីឡូជាងអញ្ចឹងណា ចា បាទអញ្ចឹងយើងហូបទៅរយៈកាលប្រហែលខែម្លងប្រហែលខែប្រហែលថ្ងៃដែលយើងផ្លាស់ប្ដូររដូវហើយមានកូនហ្នឹង មួយខែប៉ុណ្ណោះ មួយខែទេណាមួយខែវប់មានកូនមកណា មានកូនតំណង អេសតសោះមិនគួរឲ្យថារុក្ខជាតិសោះមិនគួរឲ្យជឿទេណា ចាក្តៅ បាទដកបាទមើលតាមម្ដងទៀតមើលមិនគួរឲ្យជឿទេរុក្ខជាតិដកថ្នោតដកសោះមានកូនណា ដើមរស័យនេះហីដើមរស័យមីស័យឈ្មោលទេ បាទអាហ្នឹងខ្ញុំសំឡើងដល់ពីដណ្ដប់មុខទៅចូលមកថងធំហ្នឹងណាអញ្ចឹងដែលមិនគួរឲ្យជឿទេអសតបារាណខ្មែរយើងសបកឈើមែឈើអឺជួយឲ្យសុខភាពល្អឲ្យមានកូនហ្មងណា ចា អញ្ចឹងហើយហូបទៅប្លែកកម្លាំងប្លែកអីទេពីមុនមក ប្លែកលោកគ្រូ ឲ្យយើងបានអីខ្លះ មានកម្លាំង អត់មានកម្លាំង ពីដំបូងហ៎ បាទ ពីដំបូងអត់សូវនឹកឃើញដល់ពេលហូបថ្នាំទៅនឹកឃើញរហូតទេហ្មង បាទនឹកឃើញរហូត នឹកឃើញរហូតណាហើយហើយគូឈ្មោះអី ឈ្មោះម៉ៅ ឈ្មោះម៉ៅហ៎ បាទ ម៉ៅហើយកូនស្រីឈ្មោះអី ស្រីលៀក ស្រីលៀកណា ចា នៅភូមិជាហើយភូមិអី ភូមិយាង ភូមិយាង ឃុំប្រគឹម ឃុំប្រគំស្រុក ស្រុកស្វាយជ័យ ស្រុកស្វាយជ័យទេណា ចា ហើយនេះឈ្មោះដូចគ្នាមែននេះភូមិយាងនេះដែរនេះស្រុកភូមិយាងឃុំយាងស្រុកពួកនេះសស្ដំនេះនៅចេញពីទៅសស្ដំមាននេះមាននៅហ្នឹងឯងចិត្តចឹងបានមកបើកឆ្នាំបើកអីទៅខ្ញុំសុភិថាព្រីឲ្យឆ្នាំអាសាកពីកញ្ចប់ឆ្នាំកូនខ្ចីពីកញ្ចប់ឲ្យអត់យកលុយទេព្រីឲ្យមកស្អាតដូចកូនគេចឹងណាដូចនៅក្នុងកញ្ចក់ទួទួចឹងហ្នឹងឃើញសត្វភាពពិត មានជនជាតិអូស្ត្រាលីមានបារាំងមានអីចឹងមានមួយខ្សែចឹងពើកូនញ៉ៃញ៉ាចមកខ្លះមកបត់ជើងនៅក្នុងផ្ទះក៏មានដែរងូតទឹកឲ្យអីឲ្យនៅក្នុងផ្ទះហ្នឹងបាទថត